អូនៗមកដល់តោះចេះដោះស្រាយវិសមីការដឺក្រេទី2តោះអញ្ចឹងអញ្ញងយើងមានទាំងអស់គ្នាប្រួយរដងឃើញអូនអូនចេះដោះស្រាយវិសមីការដឺក្រេទី2ហើយអីតោះឥឡូវយើងមកមើលទាំងអស់គ្នាអូភ្លេចប្រាប់វិញមួយវិសាខាទី5គឺសាខាថ្មីរបស់យើងនៅទូស្វ័យប្រ័យជិតបើកណាអញ្ចឹងប្របប្រដណឹងម្ដុំហ្នឹងចាំចោះជោះរៀនផងនៅពេលដែលយើងបើកតែឥឡូវយើងមកដោះស្រាយវិសមីការទាំងអស់គ្នានេះវិសមីការគឺសញ្ញាបត្រតូចជាងធំជាង ទៅជៀងឬស្មៅអីចឹងណាអានេះគឺសញ្ញាទៅជៀងបើអញ្ចឹងគេហៅថាទៅជៀងឬស្មៅនេះមានគងបិឆោតទៀតណាបើអញ្ចឹងគេហៅធំជៀងអញ្ចឹងគេហៅធំជៀងឬស្មៅអីចឹងទៅតោះឥឡូវយើងមកដោះស្រាយអីអញ្ចឹងអត់បាក់អីច្រើនទេប៉ុនបាក់អត់ចៃគឺធ្វើអត់ចាញ់ទេហ្មងតោះឥឡូវមកករណីបន្តិចករណីរសមីករឬ V អងដើនៅចន្លោះណាចន្លោះណាអញ្ចឹងណាហើយរស់របស់ V នោះឥឡូវយើងមកមើលហ្មងទៅ ដងទី1 x - 3x - 10 = 0អញ្ចឹងដើម្បីដោះស្រាយវិសមីការហ្នឹងគឺយើងត្រូវចេះដោះស្រាយសមីការដឺក្រេទី2សិនអញ្ចឹងយើងអាចប្រើពីអោយឬក៏ប្រើពីបាអញ្ចឹងណាយើលើប្រើពីអោយក៏បានប្រើពីបាក៏បានដែរយើងឲ្យយើងដោះស្រាយសមីការសិនឲ្យ x - 3x - 10 = 0មានន័យថាយើងយើងដោះស្រាយសមីការសិន បានយើងរកចម្លើយសមីការតាមក្រោយស្រួលទេតាឥឡូវយើងដោះស្រាយសមីការនេះតាមណាក៏បានដែរតាមដេលតាទៅស្រួលជាងគេណោះដេលតាដេតា b² - 4ac មកគ្រូសិនមុនអត់ទេកុំអស់ខ្លះភ្លេច b² - 4ac តោះអញ្ចឹងទូ a ណាទូ b ណាទូ c ណា a m x² ទូ a a m x ទូ b អាទូលេខនេះគឺទូ c អញ្ចឹងទូ b ជាងគឺ -3 តសេដាក់ -3 ក្តោបលើកជាក៉ែបានធម្មតាសេះខ្លាអត់បានដាក់វងកញ្ចក់ក្តោបអញ្ចឹងខុសអញ្ចឹងណា ចឹង b² គឺ -3 កដោបលើកជាការ៉េមក -4a せតួ a យើងគឺមេគុណ x² ចឹងមេគុណវា1ហាតួ x គឺ -10 នេះចេះមកមកឥឡូវបកដកគុណចែកមកឃើញប៉ុន្មានសរសេរស្មើតទៅនេះតិចតើចឹង -3 លើកជាការ៉េឃើញ9 -4 គុណ1គុណ -10 ឃើញឃើញ40 -ប៉ះ-បូកអ្ហាចឹង9 + 40ចេញ49ហ្នឹងហើយបាន49តា49តាឥឡូវ x អងហិញដើរកតណា x អងស្មើ -b បូករឹសដេតាលើ 2a នេះចាំទូពលឲ្យច្បាស់ច្បាស់ពួកឯងទូពលនឹងគឺស្រួលតែខ្លះយើងច្រឡំសញ្ញាដកសញ្ញាបូកអ៊ីចឹងណាតោះអ៊ីចឹង -3 អ៊ីចឹងទូបីយើងគឺ -3 អ៊ីចឹង-នៃ -3 យើងដាក់ពងកោចចេះមកកុំឲ្យខុសបូករឹសដេតាអ៊ីចឹងគឺបូករឹសនៃ49លើ 2a 2 * 1អ៊ីចឹងមកមកអ៊ីចឹងឃើញមិនតែឥឡូវគិតដាក់ស្មាតតតិចមកអ៊ីចឹង ដកប៉ះដកបូកអញ្ចឹងតនេះទៅជា3ឬ49ចេញមកបានប៉ុន្មានឬ49ចេញមកបាន7អញ្ចឹង3បូក7ចេញ10 10ចែក2 5គិតកាត់បានណាស្រួលស្រួលអញ្ចឹងគិតកាត់បានតោះអិចអងឃើញ5ហើយហើយមកអិចដើមួយទៀតអិចដើស្មើ -b -ឬដេតាលើលើ pi a ស្មើអីតោះ -3 អញ្ចឹង-នៃ -3 គឺដូចគ្នាគ្រាន់តែបូកដេតាបូកឬដេតាដកឬដេតាទៅ ដក0ឫស9មកចែកនឹង 2a 2 * 1តោះអញ្ចឹងដកប៉ះដកបូកអញ្ចឹងទៅនេះ3ឫស49ចែកមក7អញ្ចឹងអានេះ3 - 7 3 - 7ស្មើនឹង -4 -4 ចែក2បានបាន -2 អញ្ចឹង x ដស្មើ -2 លេខស្រួលៗអញ្ចឹងគិតកាត់កាត់បានนาะ -2 2អញ្ចឹងមកអញ្ចឹង x ដស្មើ 5ជាមួយដក2ប៉ុន្តែនេះគឺជារិះរបស់សមីការចោះវិសមីការមិនជិតចាញ់ចម្លើយទេអញ្ចឹងយើងត្រូវគូតារាងសញ្ញាមួយទៀតមកគូតារាងសញ្ញាឲ្យមើលតារាងសញ្ញាតារាងសញ្ញារបស់វិសមីការហ្នឹងនេះតារាងសញ្ញារបស់នេះ x² - 3x - 10ហ្នឹងតោះឥឡូវគូតិចមក x នេះគឺជា x² ដក 3x ដក10ហ្នឹងអញ្ចឹងក្នុងករណីវិកសមីការគឺគេត្រូវគូរតារាងសញ្ញាអញ្ចឹងមកដើម្បីសិក្សាសញ្ញាវាអីចឹងណាតោះអញ្ចឹងចន្លោះក লাই x នេះគឺយើងរៀបមកពីដកអនានទៅដកបូកអនានអញ្ចឹងទៅអញ្ចឹងដកអនានតោះមកតិចគឺយើងហៀបពីតូចទៅធំអ្ហ៎ដកអនានហើយដក2ដក2ហើយ5 5ហើយបូកបូកអនានមកចូលខាងនេះម្ដងអញ្ចឹងអាក লাই នេះមិញគឺជារឹសសមីការយើងដាក់0 0ជិះមកហិហិថារឹសរបស់សមីការនេះ តទៅទៀតអញ្ចឹងចន្លោះនេះសញ្ញាដកសញ្ញាបូកសញ្ញាបូកសញ្ញាដកអីគេមើលតាមណាអញ្ចឹងងាយមែនតើអញ្ចឹងនេះអាកន្លែងដក2 1 5នេះគេហៅថាក្នុងរឹសឬក៏ចន្លោះរឹសព្រោះអានេះរឹសនឹងគេជាចម្លើយរបស់សមីការមែនណាដក2 1 5គឺចន្លោះហ្នឹងអញ្ចឹងគេហៅចន្លោះរឹសអញ្ចឹងទៅអញ្ចឹងចន្លោះរឹសសញ្ញាវាគឺផ្ទុយមកគុណ A ផ្ទុយ A អាចនិយាយថាផ្ទុយមកគុណ A សញ្ញាថងសញ្ញាវានឹងគឺផ្ទុយផ្ទុយ A ផ្ទុយ A A យើងគឺមេគុណរបស់ X ក្រេនេះតួ ពីធ្លាំងអញ្ចឹងណាអញ្ចឹងផ្ទុយ A ចន្លោះឬគឺផ្ទុយ A សញ្ញាវាផ្ទុយ A តែឥឡូវផ្ទុយមកច័ន្ទនេះមេគុណវាគឺ1 1នេះគឺសញ្ញាវាបូកណោះនឹងឯងសញ្ញាបូកបូកផ្ទុយអញ្ចឹងទៅជាសញ្ញាដកដកដាក់ធុងនេះមកនេះផ្ទុយពីបូកផ្ទុយដកអញ្ចឹងណាអញ្ចឹងផ្ទុយ A គឺមេគុណសញ្ញាវាគឺដកអានេះសញ្ញាវាបូកបូក1ណោះដល់ពេលអានេះគឺដូច A អាជនិចខែចន្លោះទៅអានេះគេហៅសងខាងឬនេះក្រៅឬក៏សងខាងឬគឺដូច A ដូច a កត់តិចតិចយើងមើលពេលមែនតើយើងមិនអាចប្រើដូចផ្ទុយគេមើលទេសញ្ញាទៅសញ្ញាបូកសញ្ញាដកអីចឹងតើតែអញ្ចឹងដូច a នេះសងខាងរឹសក្រៅរឹសខាងណេះជាមួយនឹងខាងណេះចឹងដូច a គឺមេកូនវាបូកបូកមួយអីអោះអញ្ចឹងគឺបូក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 ហ្នឹងហើយតែឥឡូវបន្តទៀតមកទៀតវិសមីការយើងមិញគឺចាំបានសញ្ញាតូចជាងសញ្ញាតូចជាងអញ្ចឹងយើងមើលតារាងសញ្ញាយើងអានេះបូកអានេះដកអានេះបូកអញ្ចឹងស្ពីថាតូចជាងគឺគឺចាំបាន ចន្លោះសមីការយើងគឺតោតោអញ្ចឹងគឺយកសញ្ញាដកនេះតោអញ្ចឹងគឺគេយកចន្លោះដកចន្លោះគូឈោតឈោតមានន័យថាអាបន្លាស់នៃគូឈោតនៃគូឈោតហ្នឹងគឺគឺជាចម្លើយគឺជាចម្លើយរបស់វិសមីការអញ្ចឹងណាអញ្ចឹងមានន័យថាចម្លើយដាក់ទៅ x នៅចន្លោះនេះអរនេះតោជាងតេអត់មានសញ្ញាឬស្មើទេណាអញ្ចឹងគឺយើងសរសេរពងកចោលអញ្ចឹងអាចន្លោះនេះគឺជាចម្លើយរបស់វិសមីការព្រោះតោជាងគឺយើងយកសញ្ញាដកបើធំជាងយយកសញ្ញាបូកអញ្ចឹងណា ត َوْ ជឹងជាដកហើយក្នុងករណីវាត َوْ ជឹងតេតមានសញ្ញារឺស្មើគឺយើងធ្វើវងកោចអញ្ចឹងចម្លើយរបស់យើងគឺចន្លោះ2ដក2មក5ហើយហើយណាឥឡូវមកក្នុងទី2ទៀតគ្រូពន្យល់លំអត់ខែមកទីជាស្រួលខ្លាំងមែនតើឧទាហរណ៍ដូចគ្នាបែបនេះក្នុងទី2គឺ x² - 3x + 10ដដែលត َوْ ជឹងអានេះមានពាក្យរឺស្មើមានពាក្យរឺស្មើហ្នឹងហើយអញ្ចឹងចម្លើយវាយ៉ាងម៉េចគឺយើងធ្វើតាមម្ដងដូចគ្នាបែបនេះគ្រាន់មានពាក្យរឺស្មើគ្រូគ្រាន់ប្រាប់តិចនេះធ្វើតាមអោយ ឧបករណ៍ស្មារតីសោនដេតាណានៃហើយអានេះគឺគូតាងសញ្ញាដូចគ្នាប៉ិនអ வை ចំចំឡ ாய் ចំគ្រុយគឺយើងទៅសរសេរចំឡ ாய் ខុសគ្នាបន្តិចហ៎អានេះ x នៅចន្លោះណាវិញមានពាក្យរឹងស្មើអាមកឈោតខាងក្រៅមានពាក្យរឹងស្មើអញ្ចឹងបើសិនជាទៅជាងតតៃគឺយើងសរសេរវងកោចបើមានពាក្យរឹងស្មើគឺយើងសរសេរគៀបខ្ញុំនេះតែប៉ុណ្្នឹងហ្នឹងណាគៀបនេះគៀបពី -2 ទៅ5ហើយបាទគៀបតាំងសងខាងចេះគៀបមានន័យថា -2 ក៏ជាចំឡ ாய் 5ក៏ជាចំឡ ாய் របស់នេះ -2 វាមាន -2 ត្រង់ vì đường sai vuông góc cho chẳng đó ណា mà -2 3 mà tại anese គឺ2 - 2ក៏យោ5ក៏យោដែរតោះឥឡូវគំងទី3ទី4វិញធ្វើទាំងអស់គ្នាមក x - 5 x + 6ទៅជាសមើ0គំងទី4 - 5x - 3x + 2ទៅជា0តោះអញ្ចឹងបើមានពាក្យឬស្មើគឺគ្នាបើអត់មានពាក្យឬស្មើទេគឺវងកោចតែប៉ុណ្្នឹងទៅចាំលោកគ្រូខ្ញុំនឹងអត់ថែមទៀតเนาะតោះអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតលី តំណឹងល្អអំពីការរៀននៅសាលាបង្កប់ startup community ពេលនេះសាលាបង្កប់យើងមានទាំងបង្កប់ផ្ទាល់នៅសាលានិងបង្កប់តាម online ហើយសាលាយើងបង្កប់ក៏លើមុខជាកណិតរូបគីមីជីវៈចាប់ពីថ្នាក់ទី5ដល់ថ្នាក់ទី2ក ompany ទៅទៀតឆាប់ចូលចុះរៀនមក